អូយមាន skin AK ទៀតខ្ញុំបងអត់ skin AK អងអូដាច់ដាច់ forever អូខប់សេរីមែនអឺយថា operation មើលវីដេអូមួយហ្នឹងហើយហ្នឹងមិនចេះបើកយកឲ្យចំណាយពេជ្រត្រឹមតែមិនតិចទេโอเคជំរាបសួរអ្នកទាំងអស់គ្នាអូខេសូមស្វាគមន៍សាជាថ្មីចូលមកកាន់ Channel ខ្ញុំបាទហ្នឹងហើយ PA Gaming KH អូខេថ្ងៃហ្នឹងដែរគឺខ្ញុំមកធ្វើការបុកលុយ4ដុល្លារដើម្បីបើក event ថ្មីនិយាយថាអា event ប្រឹកប្រឹកមិញល្ងាចហ្នឹងគឺខ្ញុំអត់បានប្រាប់ទេអរព្រះសិស្សចេះអាជីវ័យផងហើយអាជីវ័យផងដែលរីថាយឺតវីដេអូអញ្ចឹងហ្នឹងឯងអូខេហើយខ្ញុំមានវីដេអូមួយហ្នឹងគឺខ្ញុំចង់អូរីថាលក្ខណៈថាបើក review ឲ្យអរព្រះ NC មើលហ្នឹងឯងថាលក្ខណៈថាកុំអស់វានេះអញ្ចឹងហ្នឹងឯងហើយនិយាយថាគេហៅវាវាដែរអប្រេសិនហ្នឹងគឺពិបាកហ្មងហ្នឹងនិយាយមែនយើមកយើងមើល event ថ្មីហ្នឹងវាមានអីខ្លះហ្នឹងហើយនិយាយថាខ្ញុំអត់បានចេញវីដេអូអប្រេសិនទស្សនានិយាយទៅខ្ញុំខានវីដេអូហ្នឹងហើយចិត្តមួយថ្ងៃអញ្ចឹងអាស្រ័យមែនតើអូខេហើយខ្ញុំសង្ឃឹមថាអប្រេសិនមិនបកាយប្រកាន់ហើយគឺយើងមានខោអាវឈុតនិងកាត level 8ហើយនឹងកាត skin កំភ្លើង2020អូនណៃមែនតើអប្រេសិនហ្នឹងអាកន្លែងយើងបើកយថាយើងបើក50ពេចវាមានសំណាងជាងឲ្យបើកអា15ពេចហ្នឹងហើយហើយយកលក្ខណៈលេងគឺអត់មានពិបាកទេតែគេហៅហូតអប្រេសិនយ៉ាក់មែនតើហ្មងនិយាយថាអាក្រៃ event ហ្នឹងវាអត់ទាន់មានអាកន្លែង reload ឲ្យយើងហ្នឹងពិបាកដែរនេះអញ្ចឹងវាពិបាករឿងគេហៅបន្តិចហ្នឹងហៅហូតអត់យល់ទេហ្នឹងអូខេបើថាទៀតផាជាខ្ញុំអាជាលក្ខណៈថាខ្ញុំខប់ស្រីទេប៉ុណ្្នឹងអប្រេសិនឡងនេះឡងមិនគឺគេហៅទេឡងអូខេអញ្ចឹងខ្ញុំអាចជាលក្ខណៈថាខ្ញុំបើក15ពេចសិនគេហៅអត់ទេអត់កើតទេអប្រេសិនកើតទេនេះម្ដងទៀតបើថាអញ្ចឹងទៀតនឹងចប់ហើយលក្ខណៈថាខ្ញុំតបបើកជួយវិញអឺអត់យល់ទេអញ្ចឹងឡើងប្រែដែរអញ្ចឹងឡើងអត់កើតទេអប្រេសិនអត់កើតទេតាមអញ្ចឹងអស់ពេចឲ្យលេងឡៅហ្នឹងឯងឥឡូវខ្ញុំអគីស្រ័យមែនតើខ្ញុំសុំឲ្យចេញពីហ្គេមសិនដើម្បីឲ្យវាថាលក្ខណៈថាវាឡូតអត់ឲ្យខ្ញុំចុចចេញអូខេហើយឥឡូវខ្ញុំហើយនិយាយថាខ្ញុំទៅមកពីនេះចឹងហ្នឹងមកពីនេះចឹងខ្ញុំឈឺក្បាលខ្ញុំអត់សូវមានកម្លាំងនិយាយវីដេអូទេនឹងនិយាយមែនហើយក្នុងវីដេអូមួយហ្នឹងខ្ញុំធ្វើការបុក4ដុល្លារដើម្បីបើក event តែខាតមកកំភ្លុះដែរហ្នឹងហើយព្រោះថា event ហ្នឹងវាអត់ទាន់ឡូតមកទេហ្នឹងហើយចឹងខ្ញុំសុំចុចចេញសិនទៅហ្នឹងចេញតែនោះដើម្បីចូលមកវិញនឹងឲ្យស្រួលដើម្បីស្រួលធ្វើវីដេអូអូខេហើយខ្ញុំសង្ឃឹមថាអប្រូអេស៊ីតមិនបកកែប្រកាន់នឹងឲ្យហើយខ្ញុំអធិស្ស្រ័យមែនតើសម្រាប់វីដេអូអត់បានផុសវីដេអូរបៀបនឹងឯងចេញជីផាជា2អីនឹងឯងយក skin កំភ្លើងនឹងឯងហើយនឹងរបៀបគូររូបអីចឹងនឹងឯងអញ្ចឹងខ្ញុំអត់បានចេញពីនេះអញ្ចឹងខ្ញុំសុំធ្វើអាតំចេញថ្មីនេះតែម្ដងអូខេហើយខ្ញុំចំណាយពេជ្រដើម្បីអប្រូអេស៊ីតទស្សនាអញ្ចឹងនឹងឯងហើយដើម្បីទទួលបាន skinខ្ញុំតែមកខ្ញុំបើកបាន skin អីគេខ្លះនៅក្នុងនឹងខ្ញុំបីផើ4មួយពេចខ្ញុំអាចចំណាយខ្ញុំអាចបានអីគេខ្លះអញ្ចឹងណាអូខេចាំមកខ្ញុំអាចយកខោអាវស្ដាច់នឹងបានអត់អីខប់ស្រីមែនតើហ្នឹងហើយនេះគេឲ្យយើងខប់ស្រីខ្ញុំបើកមិញផើគេហៅណាអូខេឥឡូវខ្ញុំសុំបើកឲ្យត្រឹម15ពេចសិនចាំខ្ញុំបើក50ពេចអញ្ចឹងណាឬមួយបើក50ពេចសិនហ្នឹងហើយចាំបើក15ពេចបើកលេខគ្នាអប្រូស៊ីបើកលេខគ្នាអឺបាន skin AK ពីដើមអូខេណៃមែនតើខ្ញុំបើកឲ្យ50ពេចហ្នឹងឯងជាមួយខ្ញុំបើកឲ្យ
ដល់សពពេជ្របីរយជាងទៀតខ្ញុំបើកអីកាបានមុខខ្មោចឯណាយល់ទេអូខេហើយជាមួយខ្ញុំសូមបើកអី15ពេជ្រសិនអូបានកាដូ Free Fire កាដូហ្នឹងខ្ញុំអត់ដឹងមានអីផាជីមានកាក់មានអីក្នុងហ្នឹងអូខេជាមួយខ្ញុំបើកអី15ពេជ្រទៀតយើងបើកបន្តិចសំសំចាយចាយអឺបានកាពេជ្រ2 15ពេជ្រអឺចំណាច់មែនតែនខប់សេរីកាពេជ្រវាយល់យើងបើក50ពេជ្រមកយើងបើកាស្គីនកំភ្លើង2ទៀតអរហើយនេះឡើយខ្ញុំបានស្កាតស្គីនកំភ្លើង2នៅសល់ហើយ200បាច់ជាងទៀតចឹងខ្ញុំសំបើកទៀតបើអស់ហ្មងនឹងខ្ញុំបើកចិលតុកហ្នឹងឯងបានស្គីនឆ្កែណាអត់យល់ទេអាឆ្កែបានស្គីនអាឆ្កែមែន1ខប់ស្រីអរហើយនេះឡើយខ្ញុំសំបើកបើហើយពេជ្រហ្នឹងឯងនៅសល់100ជាងទៀតបានស្គីនខោឯណាអត់យល់ទេដល់ដាក់15ពេជ្រចាំឲ្យយើងចាំមកហើយ50ពេជ្រចុងក្រោយអូបានស្គីនស្នប់អូខេណៃមែនតើសង្ឃឹមថាវាបានដាច់ហ្នឹងអូខេហើយចាំមើលខ្ញុំ review បើកយកទាំងអស់គ្នាទៀតអស់ប្រយោជន៍ស៊ីនេះលក្ខណៈបើកគឺខ្ញុំគ្រាន់តែមកប្រហិនពេជ្រទេអស់ប្រយោជន៍ស៊ីហ្នឹងមកប្រហិនពេជ្រហ្នឹងជាមួយខ្ញុំអាចទទួលបានអីគេខ្លះចឹងខ្ញុំសុខចិត្តចំណាយពេជ្រដើម្បីធ្វើវីដេអូអស់ប្រយោជន៍ស៊ីក្នុងវីដេអូមួយហ្នឹងខ្ញុំសង្ឃឹមថាអស់ប្រយោជន៍ស៊ីជួយ subscribe អ្នកមួយអ្នកដែលមកថ្មីហ្នឹងអ្នកដែល subscribe ហើយអ្នកដែលមើលវីដេអូមួយហ្នឹងបើពេញចិត្ត complete like អ្នកមួយផងហើយបើមិនពេញចិត្តមិនពេញអីហ្នឹងឯងបើអស់ចោលអី complete like អ្នកមួយផងនឹងឯងវាថាទស្សនាវីដេអូមួយនឹងតាំងពីដើមរហូតដល់ចប់ហ្នឹងឯងបានល្អប្រហែលស្អីណាអូខេហើយវីដេអូមួយនឹងគឺខ្ញុំគ្រាន់តែមើលលក្ខណៈថាមើល review ទេហ្នឹងឯងបានខោកញ្ចេះមួយបាត់ទៅហើយយត់យល់ទេអស់ពេជ្រអលិញអស់ប្រហែលស្អីហើយវាសល់9ពេជ្រទេហ្នឹងឯងអូខេណៃមែនតែនហើយអាកន្លែងនឹងបើអស់ប្រហែលស្អីធ្វើហេតុចង់បែរនេះចឹងយើងអាចបដូរ5ពេជ្រវិញនេះចឹងហ្នឹងឯងខ្ញុំខ្ជិលបដូរហ្នឹងឯងខែពេជ្រហ្នឹងឯងចឹងបើអប់រ៉ូស៊ីថាអប់រ៉ូស៊ីពេញចិត្តអីវាអាចឲ្យយើងបដូរបាន5ពេជ្រអញ្ចឹងហ្នឹងឯងតែខ្ញុំខ្ជិលដោះខ្ជិលអីហ្នឹងឯងធ្វើអស់ហើយហ្នឹងឯងអត់យល់ខ្លួនឯងនិយាយអូខេហើយនៅក្នុងវីដេអូមួយហ្នឹងខ្ញុំប្រាន់តាំងមកបើក skin កំភ្លើងទេហ្នឹងឯងបើក skin ខែងបាន skin ខ្ញុំចង់បានការវេល8ផងដើម្បីយកឲ្យលោកវេលមិនអីចឹងហ្នឹងឯងតែវាបែនខែមែនតើមកឲ្យខ្ញុំហ្នឹងឯងអូខេចាំមើលខ្ញុំបើកទាំងអស់គ្នាចាំមើលខ្ញុំបើកវិញអីគេខ្លះកាក់300ហ្នឹងឯងអានេះគឺសិតតែសម្រាប់អាប់តែកាចានេះបើកអស់ទៅណាមេយាយវ៉ែនតា300កាក់អើយបើកអស់នេះអស់អស់សិនអូខេនៅសល់35 skin ទាំងអស់24ម៉ោងកាក់កំភ្លើង24ម៉ោងទៀតអូខ្ញុំបើក skin កំភ្លើង AK ផងអូហូដាច់វ៉ាវើទេអប្រេសខប់ស្រីមែនតែនតម្លងខ្ញុំកំប៉ុងតែអត់ស្គីនមួយនឹងផងអូហើយនេះខប់អស់400ពេជ្របានខអែលខ្លះស្គីននេះខ្លះកាតពេជ្រ2ទៀតអប្រេសហ្នឹងឯងកាតស្គីនកំភ្លើងមិនកាតពេជ្រឯងកាតពេជ្របើយើងមានសំណាញ់យើងអាចបាន20អញ្ចឹងឯង20កាតពេជ្រអញ្ចឹងហ្នឹងឯងហើយបើមានសំឡេងរំខានអប្រេសអាចស្រាញ់ខ្ញុំផងណាគឺអូយខប់ស្រីមែនតែនវ៉ាវអូ my god ខប់ស្រីអ្នកទាំងគ្នាខប់ស្រីខប់ស្រី
មាននឹងនេះខ្ញុំអត់មានច្រើនទេនៅគឺមានតែប៉ុណ្្នឹងបាន skin AK 1នេះខ្ញុំបងអត់មាន skin AK បានខ្ញុំបងរឿងខ្ញុំថាខ្ញុំចង់បាន skin AK Dragon តែវាអត់មាននិយាយថាខ្ញុំអត់វាអត់មានវាស្នាហ្នឹងខ្ញុំបើកអស់ឡើងកាលហ្នឹងវាបើក100ពេចតែ12អីអីបើកម្ដងអស់តែ12ពេចខ្ញុំបើកអស់លឹង7000ពេចបែរតែមួយខែជាងអូយបើមានសំឡេងរំខានអាស្រ័យមែនតើអាស្រ័យផងណាអបរនេះហ្នឹងខ្ញុំសង្ឃឹមតើអបរនេះមិនប្រកាយប្រកាន់អូខេហើយវាមានសំឡេងរំខានតិចហើយនៅគឺថាតែខ្ញុំមកញ៉ៃញ៉ៃណាអបរនេះហ្នឹងជាងវាអត់ល្អទេជាងខ្ញុំសុំបើក skin កំភ្លើងបើហើយហ្នឹងមិនសល់ពីការទេខាញ់ថាបាន AK មួយនេះទៀតខាប់ស្រីមកអឺក្ហមអឺអត់បានទេនឹងអឺអានេះបានដែរតែបាន skin កំភ្លើងដែលមានស្នាប់ខាក់មែនតើអូខេមកខ្ញុំបុក5 4អីបុកបាន5រៀលបានអា skin style យើថាខ្ញុំបានតែប៉ុណ្្នឹងទេអប្រូស៊ីនៅក្នុងវីដេអូមួយហ្នឹងហើយសង្ឃឹមអប្រូស៊ីចេះលេងហីហើយបើអប្រូស៊ីលេងចង់បដូរក៏បានតែយើងចំណាយ500ពេជ្រអញ្ចឹងបើយើងបានតែពេញចិត្តអីចឹងយើងចំណាយ5ពេជ្រមាន500ពេជ្រខ្ញុំនិយាយច្រឡំមកអប្រូស៊ីនេះអូខេនៅក្នុងវីដេអូមួយហ្នឹងខ្ញុំសង្ឃឹមថាអប្រូស៊ីមិនបកកាយប្រកាន់ហើយសង្ឃឹមថាអ្នកដែលមកថ្មីមកចង់បានវីដេអូថ្មីថ្មីផែជាខ្ញុំអាចជាគីវមានវីដេអូគីវវ៉ាឡុកមួយទៀតហើយ channel ខ្ញុំតបានគ្រប់ 65k ខ្ញុំនឹងនិយាយថារកអ្នកឈ្នះអូខេតើខ្ញុំដឹងហើយនេះមកចេះអប្រូស៊ីនេះហើយសង្ឃឹមអប្រូស៊ីនឹងមិនបកកាយប្រកាន់នៅក្នុងវីដេអូមួយហ្នឹងខ្ញុំសង្ឃឹមថាអប្រូអេស៊ីនឹងពេញចិត្តអញ្ចឹងបាយបាយអប្រូអេស៊ីតែត្រឹមនឹងដែរចាំជួបគ្នានៅវីដេអូក្រោយបន្តទៀតអ្នកដែលមកថ្មីកុំភ្លេចឡាញ់អ្នកបងដែលមកថ្មីកុំភ្លេច Subscribe ឡាញ់ម្នាក់មួយផងហើយ Comment ម្នាក់មួយផងអូខេអញ្ចឹងបាយបាយអប្រូអេស៊ីហើយចាំជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ